អញ្ចឹងមកតនេះដឹងមូលអីគេមកតនេះញ៉ាំនំប៉ាវនៅហាងអានធៀងមកតនេះអត់មានជូរមាត់ទេហើយញ៉ាំទៅវាអត់មានក្លិនឆ្អេះមកពីមេនំប៉ាវរបស់អានធៀងខ្ញុំធ្វើពីមេធម្មជាតិធ្វើពីដុកកជូខ្ញុំមានទិញមេទៅធ្វើស្រែបទេមកតនេះមើលឃើញពីមុនហ្នឹងថ្ងៃបានថ្ងៃមុនខ្ញុំថប់ឲ្យមកតនេះមើលហ្នឹងវាតែមួយកណាត់ទេប៉ុន្តែវាឡានគូទាំងពីរអញ្ចឹងមេទៅវាវាជុកចៃហើយមកតនេះហើយមកតនេះមើលនេះតនេះមើលហ្នឹងអាហ្នឹងមេមកតនេះចាចង់ធ្វើវីដេអូជាតម្លែងពិធីនំប៉ាវពងទាបរៃប៉ុន្តែមួយថ្ងៃនេះលវើបែកមកតនេះមើលវាអញ្ចឹងវាឡើងមេធ្វើត្រូវហើយ ចាបងតាអរគ្នាមៀងបងតាអរគ្នាជ្រើងមួយនំប៉ាវរបស់អានធៀងគាត់និយាយមកខ្ញុំញ៉ាំនំប៉ាវរបស់អានធៀងគាត់ចូលចិត្តញ៉ាំទៅវាឆ្ងាញ់មាត់វាអត់មានធំក្លិនឆ្អេះញ៉ាំទៅវាឈ្ងុយដល់គោមកតាគ្នាចាហើយវាសាប់សាបវាអត់មានប្រៃទេចានំប៉ាវសុកភាពអញ្ចឹងរសជាតិអញ្ចឹងតួបានខ្ញុំក៏មានក្តីសុខមកពីតិជនញៀវរបស់ខ្ញុំតួបានរបស់មហូបរបស់ខ្ញុំធ្វើតមកតាគ្នាចាហើយនំប៉ាវនៅហាងខ្ញុំខ្ញុំលុកយូរឆ្នាំហើយមកតាគ្នាប៉ុន្តែខ្ញុំមានមួយខ្ញុំអត់មានផុសត្រូវមកតាគ្នាចាខ្ញុំក៏អរគុណមែនទែនមកពីបងប្អូនទាំងអស់គ្នាចូលចិត្តស្រឡាញ់ម្ហូបរបស់អានធៀងចូលចិត្តស្រឡាញ់ម្ហូបរបស់ខ្ញុំធ្វើតហើយនំប៉ាវពងទាបរៃនេះខ្ញុំចិនថ្មីមកតគ្នារសជាតិឆ្ងាញ់ហើយអត់មកសូវបង្អែមទេបងប្អូនទាំងអស់គ្នាចូលរើសាក់រសជាតិបានមកតគ្នាចាអរគុណមួយមួយទាំងអស់គ្នា។